ជាដំបូងខ្ញុំបាទសូមជម្រាបសួរពុកម៉ែមីងមាបងប្រុសបងស្រីទាំងអស់គ្នាជាទីគោរពជាទីរាប់អានថ្ងៃនេះខ្ញុំបាទបានពំនាំយកគាថាមួយទៀតហើយដើម្បីមកបង្ហាញនិងបង្ហាត់បង្រៀនទៅដល់ពុកម៉ែមីងមាបងប្រុសបងស្រីនិងសិស្សគុណទាំងអស់គ្នាមុននឹងចូលទៅដល់គាថាសូមពុកម៉ែមីងមាបងប្រុសបងប្រុសបងស្រីសិស្សគុណដែលចូលចិត្តស្រឡាញ់ទៅលើគាថារបស់ខ្មែរយើងសូមជួយចុច Subscribe និងចុច Like ទៅលើវីដេអូនិង Channel របស់ខ្ញុំបាទម្នាក់មួយផងបាទថ្ងៃនេះខ្ញុំបាទបានពំនាំយកគាថាស្រោចទឹកមកចែកជូនឬក៏មកបង្ហាត់បង្រៀនពុកម៉ែមីងអ៊ំបងប្រុសបងស្រីទាំងអស់គ្នានិងសិស្សគុណជាទីគោរពជាទីស្រឡាញ់ទាំងអស់គ្នាអញ្ចឹងសម្រាប់គាថានេះគឺយើងប្រើពិសេសពិសាណាស់ហើយជាពិសេសពុកម៉ែមីងអ៊ំឬក៏បងប្រុសបងស្រីត្រូវតែត្រូវតម្រូវត្រូវស្រោចទឹកឲ្យកូនឬក៏ឲ្យចៅឲ្យក្មួយអញ្ចឹងយកគាថានេះទៅគឺសែបសោតដាក់នៅក្នុងទឹកទៅហើយស្រោចទឹកទៅលើកូនក្មួយកូនចៅទៅរឹតតែខ្លាំងពូកែទៀតអញ្ចឹងគាថានេះគឺមានរឹតខ្លាំងពូកែណាស់ប៉ុន្តែសម្រាប់ម៉ែឪដែលគាត់ស្រោចទឹកឲ្យកូនមិនបាច់សូចគាថានេះក៏ខ្លាំងដែរប៉ុន្តែយើងយកទៅផ្សំគ្នាទៅដើម្បីឲ្យទឹកមន្តរបស់យើងនឹងរឹតតែខ្លាំងពូកែទៀតអញ្ចឹងណាហើយបើសិនជាពុកម៉ែមីងអ៊ំបងប្រុសបងស្រីសិស្សគុណមានគាថាផ្សេងទៀតយកមកបោកផ្សំគ្នារឹតតែខ្លាំងទៀតអញ្ចឹងអាចសែបសូត្រគាថាផ្សេងទៀតដូចជាគាថាលើករិស័យគាថាបណ្ដោះគ្រោះយកមកសូត្រផ្សំគ្នាទីទៅរឹតតែខ្លាំងរឹតតែទឹកមន្តយើងនឹងរឹតតែមានដីជះខ្លាំងពូកែអញ្ចឹងណាអញ្ចឹងអាចយកទៅសិក្សាបានណាមុននឹងចូលទៅដល់គាថាសូមពុកម៉ែមីងអ៊ំបងប្រុសបងស្រីទាំងអស់គ្នាសិស្សគុណទាំងអស់គ្នាត្រូវសូត្រនមោ3ចប់សិនអញ្ចឹងយើងសូត្រនមោទាំងអស់គ្នានមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតាសភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតាសភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈអញ្ចឹងនៅពេលដែលពុកម៉ែមីងមាបងប្រុសបងស្រីសិស្សគុណទាំងអស់សូត្រនមោចប់អញ្ចឹងយើងត្រូវសូត្រគាថាអញ្ជើញគ្រូគាថាអញ្ជើញគ្រូនេះគឺយើងសូត្រគាថាដើម្បីអញ្ជើញគ្រូសម្ដេចព្រះគ្រូឬក៏គ្រូបាជាយឬក៏គ្រូដើមរបស់យើងដើម្បីឲ្យមកសន្ធិដ្ឋឬក៏មកជួយប្រោះព្រំគាថាដែលយើងសូត្រនឹងឲ្យមានរិទ្ធឬក៏មានប្រសិទ្ធិឲ្យខ្លាំងពូកែអញ្ចឹងយើងសូត្រទាំងអស់គ្នាអញ្ចឹងគេថាអញ្ជើញគ្រូនឹងគឺយើងសូត្រ7ចប់យើងសូត្រ7ចប់ណាអញ្ចឹងយើងសូត្រទាំងអស់គ្នាឧមៈអញ្ជើញគ្រូព្រះរាហូអាគ្នេយ៍ចាត់អារក្សធំទាំង10000លោកធាតុមកជួយទល់ខ្នងនៃពពួកអញខ្ញុំស្វាហៈឧមៈអញ្ជើញគ្រូព្រះរាហូអាគ្នេយ៍ចាត់អារក្សធំទាំង10000លោកធាតុមកជួយទល់ខ្នងនៃពពួកអញខ្ញុំស្វាហៈឧមៈអញ្ជើញគ្រូព្រះរាហូអាគ្នេយ៍ចាត់អារក្សធំទាំង10000លោកធាតុមកជួយទល់ខ្នងនៃពពួកអញខ្ញុំស្វាហៈចឹងសូត្រឲ្យម្ដងទៀតឧមៈអញ្ជើញគ្រូព្រះរាហូអាគ្នេយ៍ចាត់អារក្សធំទាំង10000លោកធាតុមកជួយទល់ខ្នងនៃពពួកអញខ្ញុំស្វាហៈនៅពេលដែលពុកម៉ែមីងមាបងប្រុសបងស្រីសិស្សគុណសូត្រគាថាអញ្ជើញគ្រូរួចបានយើងចូលទៅដល់គាថារបស់យើងអញ្ចឹងយើងចូលទៅសិក្សាគាថាទាំងអស់គ្នាអញ្ចឹងយើងអានទាំងអស់គ្នាតោះទីឧបៈសីឧបៈនេឧបៈបឧបៈវិឧបៈខឧបៈសឧបៈអឧបៈមេឧបៈឧឧបៈអញ្ចឹងគេថានឹងគឺយើងសូត្រ3ចប់ទៅ7ចប់អញ្ចឹងខ្ញុំសូត្រម្ដងទៀតឲ្យទីឧបៈសីឧបៈនេឧបៈបឧបៈវិឧបៈខឧបៈសឧបៈអឧបៈមេឧបៈឧឧបៈចឹងគេថានឹងគឺយើងសូត្រ7ចប់ចឹងពេលយើងសូត្រហើយយើងផ្លុំដាក់នៅក្នុងទឹកយើងទៅបន្ទាប់មកចាំយើងយកទៅស្រោចទឹក ជាចុងក្រោយខ្ញុំបាទសូមអរគុណពុកម៉ែមីងអ៊ំនិងបងប្រុសបងស្រីសិស្សគុណទាំងអស់ដែលតែងតែតាមដានទៅលើ Channel ឬក៏វីដេអូខ្ញុំបាទប្រសិនបើចង់ឧបត្ថម្ភអាចឧបត្ថម្ភតាមធនាគារដែលខ្ញុំបាទដាក់នៅខាងលើបានជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលា។